ពាក់ព័ន្ធទៅនឹងស្ត្រីម្នាក់នោះគាត់សម្រេចចិត្តរងចាំដល់ទៅ8ឆ្នាំដើម្បីសម្លាប់មាន់របស់គាត់មួយក្បាលយកចិញ្ចៀនពេជ្រយកក្រវិលពេជ្រសំទោសគឺក្រវិលពេជ្រ ដោយសារតែស្ត្រីម្នាក់ហ្នឹងគាត់បានចិញ្ចឹមនៅសត្វមាន់មួយក្បាលហើយមាន់នោះគឺវាបានចឹកកវលពេជ្ររបស់គាត់ហ្នឹងណាចឹងគាត់ហ៊ានសម្លាប់សត្វមាន់នោះទេចាគឺស្ត្រីម្នាក់ហ្នឹងគាត់បានយកមាន់ធ្វើជាសត្វចិញ្ចឹមតែប៉ុន្តែសំណាងអាក្រក់គឺវាបានលេបនៅកវលពេជ្ររបស់គាត់ចូលទៅក្នុងពោះចុះដូច្នេះហើយគាត់រងចាំដល់ពេលដែលវាងាប់ទើបគាត់អាចយកកវលពេជ្រនឹងចេញមកបានហើយចាឲ្យគាត់បាន យកសត្វមាន់របស់គាត់ទៅថតអិចស្រេចាគឺឃើញមែនចាឃើញកវលពេជ្រនៅក្នុងនឹងមែនហើយ8ឆ្នាំហើយគាត់អត់ហ៊ានសម្លាប់ទេគាត់ចាំរហូតដល់ងាប់យកមកវិញចានេះគឺជារឿងមួយដែល fly មែនតើចាអ្នកស្រីមានឈ្មោះថាអង្គលេ គឺត្រូវបានសត្វមាន់របស់គាត់ដែលមានឈ្មោះថាសារ៉ាស្នីគឺលេបចូលទៅក្នុងពោះហើយវាមិនបញ្ចេញមកក្រៅវិញទេតទៅរងចាំតទៅវាងាប់ទៅអាចវះកាត់ពោះរបស់វាយកមកបានហើយបើយោងទៅតាមប្រភពព័ត៌មានបានដឹងថាក្រវិលនោះគឺមានតម្លៃជាង450ដុល្លារអាមេរិកជាអំណោយពីមិត្តប្រុសរបស់គាត់ហើយលោកស្រីបានបញ្ជាក់ថា គាត់សម្រេចចិត្តរងចាំរហូតទៅតែវាងាប់ពីព្រោះថាមិនចង់សម្លាប់សត្វចិញ្ចឹមរបស់គាត់ទេហើយគាត់ បានបញ្ជាក់ថាគាត់រងចាំចាគាត់រងចាំរហូតចាគឺតរតែអស់អាយុជីវិតតែម្ដងដោយសារតែសពថ្ងៃនេះមន់គាត់នេះគឺអាយុ6ខែរបស់ភូមិរាភូមិ6ខែទេក៏ប៉ុន្តែអ្នកជំនាញបានប្រាប់ថាមន់នោះនឹងអាចអស់អាយុ6ទៅ8ឆ្នាំបើន័យថាបើចង់ឲ្យវាងាប់ដល់ខ្លួនឯងណាអាច6ដល់8ឆ្នាំតែវាចាស់ហើយចឹងសពថ្ងៃទៅ6ខែចឹងគាត់ថាគាត់ចាំដល់8ឆ្នាំទៀតទើបគាត់សម្រេចចិត្តរហូតតតែមន់នឹងវាងាប់តែម្ដងទើបគាត់សម្រេចចិ